មានក្នុងកម្មវិធី DaVinci Resolve ជាកម្មវិធីកាត់តវីដេអូស្តង់ដារមួយដែលគេកំពុងតែពេញនិយមប្រើប្រាស់ទូទាំងសកលសម្រាប់អ្នកដែលកំពុងតែប្រើកម្មវិធីផ្សេងអាចសាកល្បងអំពីកម្មវិធីនេះប្រកបជាពេញចិត្តធូលនិងតាមឡានមិនសាំញ៉ាំងាយស្រួលប្រើនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់តាំងពីដំបូងតទៅសម្រាប់អ្នកមិនចេះសោះក៏អាចប្រើបាន ដូចជារបៀបអ៊ីនស្តលកម្មវិធីImport Preset និងបច្ចេកទេសផ្សេងៗទៀតក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការកាត់តឲ្យមានភាពងាយស្រួលក្នុងវីដេអូនេះក៏មានហ្វាយឯកសារស្រាប់សម្រាប់អនុវត្តផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់Preset ការប្រើប្រាស់Effect ដែលមានស្រាប់ក្នុងកម្មវិធីងាយស្រួលក្នុងការធ្វើAnimation ផ្សេងៗ DaVinci Resolve មានចំណុចពិសេសជាច្រើនដូចជាការកែពណ៌ទៅតាមការចង់បានការកែពណ៌ទៅតាម preset ដែលមានស្រាប់ការកាត់ផ្ទៃ background green screen មានភាពងាយស្រួលការត្រេកឃើញរូបភាពចំចំណុចចំគោលដៅល្អមិនត្រឹមតែប៉ុណ្ណោះកម្មវិធីនេះក៏មាន effect សម្រាប់កែសាច់អេម៉ត ដោយមិនបាច់ ប្រើ plugin យកមកពីខាងក្រៅនោះទេកម្មវិធីនេះមាន tool សម្រាប់ធ្វើ motion graphic ធ្វើអក្សរ 3D ធ្វើអក្សរ 2D ងាយស្រួលក្នុងការតម្លើង title ផ្សេងៗ DaVinci Resolve អាចថតសម្លេងអាចកែសម្លេងដោយផ្ទាល់ក្នុងកម្មវិធីនេះតែម្ដង